អ្នកគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអញនោះក្រោយការកាប្រកាសចៃភ្លៅគ្នាជាមួយប្តីនោះស្រាប់តែលោកជំទាវហ៊ុនសីណាត់បានបដិសមុតយោបល់ថាចាថាតើលោកជំទាវហ៊ុនសីណាត់បានមានប្រសាសន៍បែបណានោះហើយយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា រ <tabii <tabii ិមន្តដឹងច្បាស់រੂចមុខហើយថាថ្មីថ្មីនេះអ្នកនាងកាកាខេអូស្ត្រាលីហាក់ពិបាកចិត្តជាខ្លាំងនិងបងហោសាជាច្រើនដងតាមរយៈបណ្ដាញសង្គមហើយអ្វីដែលធ្វើឲ្យមហាជនចាប់អារម្មណ៍និងភ្ញាក់ផ្អើលនោះកាកាងស្រាប់តែបងហោសាថានឹងលែងលះស្វាមីដោយការលែងលះនេះនាងបាននិយាយថាដាច់អហង្ការត្រូវតែលែងលះ ដោយសារតែបញ្ហាក្នុងគ្រួសារមួយចំនួនចង់គៀងផ្ទះអ្នកណាភ្លឺផ្ទះអ្នកនោះក្រោយពីការការបងអស់សាលេងលាស់ស្วามីបែបនេះមានមហាជន fan fan ជាច្រើនសំដែងការអាណិនហើយក៏មិនចង់ឲ្យពួកគាត់លេងលាស់គ្នាដែរដោយពិតជាអាណិតកូនណាស់កូនគ្នាเติបតែអាយុប៉ុណ្ណេះប៉ុន្តែឪពុកម្តាយចិត្តភ្លើគ្នាបាត់ទៅហើយទោះជាបែបនេះក្តីប៉ុន្តែការការ នៅតែសម្រេចចិត្តក្នុងការលេងលះដោយសារតែស៊ូត្រាំយុណាស់មកហើយក្រោយពីឃើញព័ត៌មាននេះស្រាប់តែលោកជុំเตាវហ៊ុនស៊ីណានចូលខមិនមានប្រសាចចំចំចំពោះបញ្ហាគ្រូសារបស់កាការដោយនៅក្នុងនោះលោកជុំเตាវបានមានប្រសាថាម៉ៃសុំអោយកូនកត់ឡើងវិញថាប្តីប្រពន្ធណាក៏មានឆ្លុះប្រកែកគ្នាយកឈ្នះយកចាញ់គ្នាដែរ បើអាយទ្រមបានទ្រមទៅតែបើទ្រមមិនបានទេយើងចែកផ្លូវគ្នាតាមស្រួលណាកុំក្តឹកខ្លៃម៉ែជីអ្នកក្រៅផ្ទះកូនទេចង់គៀងដុតផ្ទះអ្នកណាភ្លឺតែផ្ទះអ្នកនោះពីព្រោះប៉ារបស់កូនរាប់អានម៉ែយូហើយរឹងមកឡើងក្រៅពីលោកចំទេវហ៊ុនសីណាតមានប្រសាសន៍បែបនេះក៏មានបងប្អូនមហាជូនជាច្រើនគ្រប់តរចំពោះការលើកឡើងនេះផងដែរ ចាបន្តពីកាកា KAO អូស្ត្រាលីប្រកាសលេញលះស្វាមីបានធ្វើអមហាជនជាច្រើនមិនចង់ឲ្យពួកគាត់លេញលះគ្នាខំមិនលើកទឹកចិត្តហើយឲ្យសម្រួលគ្នាវិញប៉ុន្តែកាកាបានប្រកាសដាច់អហង្ការថានឹងត្រូវតែលេញលះដោយសារតែត្រមយូរណាស់មកហើយចុំវិញនឹងការលេញលះនេះផងដែរលោកជំទាវហ៊ុនសីណាតក៏បានចូលខំមិនមួយឃ្លាដែលពិតជាធ្វើអមហាជនពេញចិត្តជាខ្លាំង ដល់លោកជំទាវបានលើកឡើងថាបើទ្រមបានត្រមទីទៅប្តីប្រពន្ធណាក៏មានឆ្លោះប្រកែកតោះតែងគ្នាដែរប៉ុន្តែបើត្រមមិនបានទេចែកផ្លូវគ្នាតាមស្រួលហើយកុំគិតគ្លីត្រូវរឿងងំចង់គៀងផ្ទះអ្នកណាគឺដុតភ្លឺផ្ទះអ្នកនោះឯងចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបាញ់ចាញ់មតិម្នាក់មួយតេតងពរមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចិត្ត subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា